Đang ngày số sẽ bóng pôn này ban trôi một tiền sản tặng ọc này phòng đáy. Thay đi khi mình thưa ca prefib từ lượt dồn pi series đã tội chỉ phải phê dồn để dương ai pra bản lõ nó không lẹ cả nạ tha sẵn thàn tí cống có đôi chia tam pi dùng chuốn rồi dồn đã khi lược mà chai chuốn đo bóng pôn ở bên này cứ chỉ ca prefib từ lượt dồn kia pi cảnh tố hơi nâng Suzuki Celerio rồi dân thằng pí nước trong bàn thưa video chạy chun chỉ bỏ miếng đo bằng bồn ở cả video món vì là cái nào bị sai bỏ viết con sầm mắt có đôi chia phải chạy cái tay xem học đài hay chỉ phải thắm trong sông thua cặp được thiệp tệ tân tần nâng rồi dân thằng pí chiaประเภท rồi dân nằm miền phi pram hay chia rồi dân đài sắt cả ấy láng xem mà nó pram nè hay bây giờ thì làm pí kia mình đòi bỏ viết bay mệt cần lá hay xem Celerio vẫn cứ bay mệt para một tập vì vậy chỉ một tập hay bên này làm bị tận xem kia cứ mà mệt chọi pram hay xem bộ Celerio mà mệt chọi pram mùi khó thằng này ta bình tệ bây giờ thì làm bị cùng pua bị đấy là mà đỏ bạc bỏ vía xem kia cứ mùi chọi phèm 3 mm ហើយសម្រាប់ Celerio គឺ 1.4 ផងដែរអញ្ចឹងដូចជាមិនខុសគ្នាអីប៉ុន្មានទេគេមកនេះទម្ងន់របស់វាគេពីកាន់តូអព្យាស្រ័យទម្ងន់របស់វាគឺ952គីឡូក្រាមហើយសម្រាប់ Suzuki Celerio 820គីឡូក្រាមទំហំផ្ទុកសាំងគឺ35លីត្រដូចគ្នាសម្រាប់ reservoir របស់វាមកពេញហើយសម្រាប់ cargo កន្លែងផ្ទុកអីវ៉ាន់នៅខាងក្រោយបើគិតជាលីត្រសម្រាប់គេ255ហើយសម្រាប់ Celerio គឺ244ខុសគ្នាតែ1លីត្រទេហើយបើយើងនិយាយអំពីទំហំស៊ីឡាំងម៉ាស៊ីនរបស់វាគឺទំហំ 1.0 ដូចគ្នាផងដែរហើយវាប្រើប្រភេទម៉ាស៊ីន3ដូចគ្នាបាទហើយវាប្រើបច្ចេកវិទ្យាសាំងដែលយើងឲ្យឈ្មោះថា MPI ក៏វាបំពាក់ដូចគ្នាជាប្រភេទរថយន្តដែលរត់កង់មុខដូចគ្នាតែបើយើងនិយាយអំពីប្រអប់លេខសម្រាប់ប្រអប់លេខរបស់ Suzuki Celerio វាប្រើបច្ចេកវិទ្យា VCT តែបើសម្រាប់ពពុះគេមកនេះវាប្រើអូតូម៉ាទិកអីចឹងទៅហើយកម្លាំងម៉ាស៊ីនក៏ដូចគ្នាផងដែរកម្លាំងសេះសម្រាប់ពពុះគេពីកាន់តូ66សេះតែបើសម្រាប់ Suzuki Celerio វិញ67លើសគ្នាមួយសេះអញ្ចឹងដូចជាមិនមានអីគួរឲ្យចាប់អារម្មណ៍ទេហើយរថយន្តទាំងពីរបំពាក់ជាមួយនឹងយ៉ាន់ដែលមានទំហំ14អ៊ិញដូចគ្នាជាប្រភេទ alloy wheel មិនមែនជា steel wheel ទេហើយរង្វាស់នៃការបត់មួយជុំរបស់វាគឺប្រើចម្ងាយប្រមាណ4ម៉ែត្រ7ទឹកដូចគ្នាគឺអស្ចារ្យមែនទែនគឺស្តៀងគ្នាហើយបើយើងនិយាយអំពីប្រទាកង់របស់វាសម្រាប់ Kia Morning គឺ175 65 14 អមានថារង្វង់14តែបើសម្រាប់ Suzuki Celerio វាយ៉ាងតូចជាងបន្តិចគឺ165 65និង 14ដូចគ្នាផងដែរបាទខ្ញុំលើកមកប្រៀបធៀបចែកជូនជាព័ត៌មានដល់បងប្អូនដោយសារតែរថយន្តទាំងពីរតម្លៃវាខ្ទង់10000ពាក់កណ្ដាលឡើងទៅដល់20000ហើយជាប្រភេទរថយន្តខ្លាញ់គោដែលយើងប្រើប្រាស់ត្រូវ concept សម្រាប់ទៅផ្សារប្រើប្រាស់លក្ខណៈក្នុងទីក្រុងឬក៏ទៅធ្វើការហើយយើងបើកបរឆ្ងាយក៏បានដូចគេដូចឯងតែគ្រាន់ថាល្បឿននៃការរត់យើងដឹងអំពីទំហំហើយនិងលក្ខណៈរបស់ឡានរថយន្តទាំងពីរគឺបំពាក់ពងសុវត្ថិភាពសម្រាប់អ្នកបើកបរមានដូចគ្នាហើយប្រព័ន្ធខ្សែក្រវ៉ាត់ការពារក៏មានដូចគ្នាដែរប្រព័ន្ធផ្ដល់សញ្ញានៅពេលដែលយើងមិនពាក់ខ្សែក្រវ៉ាត់ក៏ត្រូវបានបំពាក់ដូចគ្នាហើយមួយវិញទៀតផងដែរសម្រាប់រថយន្តទាំងពីរ Power Door Lock ក៏ត្រូវបានគេបំពាក់មកដូចគ្នា Central Lock ក៏ត្រូវបានគេបំពាក់មកដូចគ្នាផងដែរហើយគួរឲ្យកត់សម្គាល់ផងដែររថយន្តខ្នាតកម្រិតប៉ុណ្ណេះទំហំប៉ុណ្ណេះស័ក្តិសមនឹងការប្រើប្រាស់តាមបែបសម័យថ្មីដែលយើងអាចថាទៅធ្វើការឬក៏លក្ខណៈយើងមានរថយន្ត2អញ្ចឹងទៅវាជា second car ដែលយើងប្រើប្រាស់សម្រាប់ចិត្តអីវាពិតជាត្រូវមែនតើព្រោះថា concept នៃការផ្លាស់ប្ដូររបស់ពិភពលោកនៅពេលដែលយើងរស់នៅក្នុងសន្តានទីក្រុងដែលមានឡានច្រើនមានភាពចៀតឬក៏ពិបាកនៅក្នុងការចតឲ្យផ្សេងៗយើងប្រើប្រាស់រថយន្តលក្ខណៈថារៀងតូចអញ្ចឹងវាពិតជាត្រូវ concept មែនតើនេះគ្រាន់តែជាវីដេអូនៃការប្រៀបធៀបរបស់ខ្ញុំទៅលើកម្ពស់កំប៉ុបណ្ដោយហើយនិងកម្លាំងម៉ាស៊ីនទៅលើរថយន្តតូចជាលក្ខណៈខ្លាញ់គោដែលកំពុងតែមានវត្តមានយ៉ាងសស័កសស្រាំនៅក្នុងប្រទេសកម្ពុជារបស់យើងផងដែរហ
ហើយបងប្អូនចូលមកទស្សនាមានសំណួរផ្សេងៗអាចសាកសួរខ្ញុំបានតាមរយៈ page ថ្មីរបស់ខ្ញុំដែលចូលទៅ search នៅក្នុង Facebook គ្រាន់តែសរសេរជាអក្សរឡាតាំងថា page សរសេរថាអ្នកលក់ IT ប៉ុណ្ណឹងគឺឃើញហើយចង់សាកសួរព័ត៌មានផ្សេងៗអំពីរថយន្តអាចសាកសួរខ្ញុំបានផងដែរហើយមួយវិញទៀតបងប្អូនត្រូវការឆែកមើលប្រវត្តិឡានមកទឹកមកពីស្រុកក្រៅខ្លាចមានបញ្ហាក្លាប់ព្រឹងចេះបុកធ្លាក់ទឹកឬក៏ប្រើបានប្រមាណម៉ាយប្រើប្រមាណម្ចាស់ប្រើនៅរត់ណាលក្ខណៈបច្ចេកទេសនិង option ត្រឹមត្រូវទៅតាមអ្វីដែលបងប្អូនបានឃើញដែរឬក៏អត់អាចធ្វើការតំណែង check ជាមួយនឹង page IT Auto Check ដោយគ្រាន់តែចូលក្នុង Facebook វាជាអក្សរឡាតាំងតែ IT Auto Check តែប៉ុណ្ណឹងលោកអ្នកអាចតំណែងមកកាន់ page ហ្នឹងឬក៏ធ្វើការតំណែងជាមួយនឹងគេតាមលេខ Telegram ហ្នឹងក៏បានផងដែរមួយវិញទៀតបងប្អូនត្រូវការលក់ឡានបាទអត់ដឹងលក់តាមច្រកណាពិបាកលក់បោះចេញបោះចូលអាចធ្វើការតំណែងជាមួយនឹង iCar Cambodia បានផងដែរអរគុណច្រើនសម្រាប់ការចូលមកទស្សនានិងតាមដានរាល់វីដេអូរបស់ខ្ញុំទាំងអស់ផងដែរអរគុណយើងជួបគ្នានៅវីដេអូក្រោយៗ